មានប្រពន្ធចូលចិត្តសួរសំនួរដដែលដដែលសួរថាបើនាងលែងស្អាតហើយចាំស្នេហ៍ទៀតទេបើឆ្លើយនឹងស្រឡាញ់ក៏មិនជឿដែរបើឆ្លើយថាអត់នឹងងល់មិនរកគូបានទេមានប្រពន្ធមានអូនไงครับ